ំខាន់ណាការគិតត្រូវសំខាន់ណាមនុស្សមានពីណាដែលជោគជ័យរហូតទេប៉ុន្តែគ្រាន់តែអ្វីដែលខ្លាចពិតប្រាកដគឺការបាក់ទឹកចិត្តបាក់ទឹកចិត្តពូវិធីសាស្ត្រខ្លះដែលធ្វើទៅវាមិនចេះតែជោគជ័យទេប៉ុន្តែគេចេះមើលអង់គ្លេសគេប្រើពាក្យអីល្អគេធ្វើទៅជា positive meaning វិញដូចជាពាក្យថាfail អញ្ចឹងណា fail ឯងប្រឡងធ្លាក់អីហ្នឹងហើយ fail f a i l ហ្នឹងហើយ f ហ្នឹងគេដាក់ថា first ហើយ a ហ្នឹង attempt ហើយនឹង i in l learning first attempt in learning ដល់ no ឧទាហរណ៍ថាយើង result លទ្ធផលហ្នឹងវា no គេឲ្យគិតនៅក្នុង positive meaning វិញថា no ហ្នឹងគឺ next o ហ្នឹង upopportunity ល្អហ្នឹង no គឺឱកាសពេលក្រោយណាប៉ិនយើងច្រើនតែបញ្ចប់ខូចចិត្តប្រឡងធ្លាក់តែម្ដងឈប់តែហ្មងមែនទេមើលមហាសិទ្ធិស្អីនោះចិននោះស្អីប្រឡងធ្លាក់ប្រហែលដងក៏ប្រឡងហាប់ឆ្លើយធ្លាក់ប្រហែលដងដូច3ដងហ្នឹងអញ្ចឹងណាភាពជោគជ័យរបស់មនុស្សខុសៗគ្នាតាមពិតមនុស្សយើងមានចំណុចខ្លាំងច្រើនណាស់ប៉ុន្តែយើងប្រើអត់អស់ញាតិញោមញាតិញោមទាំងអស់ជួងការសរសើរយីអានេះយកជើងសរសេរកើតថាញាតិញោមកើតដូចគ្នាហ្នឹងប៉ុន្តែយើងប្រើវាអត់អល់អត់ដល់តម្លៃរបស់វាយើងមើលដូចអ្នកខ្លះកើតមកដាច់ដៃទាំងពីរដល់ដាច់ទាំងពីរគាត់យកជើងប្រើបានតាំងពីហូបបាយតាំងពីសរសេរតាំងពីមានស្រីម្នាក់ជើងជាអាមេរិកកាំងចិញ្ចឹមកូនមើលកូនងាកើតទៀតឯមានតែជើងពីរអត់មានដៃផងហើយបានគាត់បង្កើតពាក្យមួយថា there is a will there is a way ឲ្យតែយើងមានឆន្ទៈធ្វើអីមួយប្រកាសជាមានផ្លូវសំខាន់យើងវាអត់ strong អា feeling ពីក្នុងមកអញ្ចឹងមិនញាតិញោមនៅមានភ្នែកអញ្ចឹងបិទភ្នែកក្រឹបឲ្យលុយស្ទាបញាតិញោមអត់ដឹងកដាស់ម៉ានទេតែបើមនុស្សខ្វាក់គាត់យូរអា sensitive ជាមួយនឹងដៃគាត់ស្ទាបមិនបាច់ប្រឡំគាត់ទេក្រដាស់100ដឹងក្រដាស់50ដឹងណាហើយយើងអាងតែភ្នែកដើរទៅអត់ដឹងចម្ដៅមានកម្មប្រមាណទេចងាយប្រមាណអត់ដឹងទេប៉ុន្តែអ្នកខ្វាក់ភ្នែកគាត់ដឹងទាំងអស់អញ្ចឹងមានន័យថាចំណុចគ្រប់កន្លែងហ្នឹងសិតកន្លែងខ្លាំងប៉ុន្តែយើងប្រើវាអត់អស់វាអត់អស់ហើយចិត្តទៅឃើញយូរគេបកកែណាគេបកកែណាថាអត់ទេមនុស្សគូក្បាលមកត្រឡោកដូចគ្នាហ្នឹងប៉ុន្តែតែអត់ចេះវិធីប្រើហើយចិត្តតែរឿងកោតគេវាកោតទេបើគាត់ថាយើងអត់តាន់បានប្រើក្មេងខ្លះអាត្មាឲ្យរៀនគាត់មើលងាយខ្លួនឯងហ្មងពិបាកនិយាយគ្នាគាត់ថារៀនមិនចេះទេគាត់ថារៀនមិនចេះទេអាត្មាសួរថារៀនមិនខ្មិចដល់ទៅមើលរៀនវាសំដល់អត់ចេះមែនតែមិនតាន់ប្រឹងផងគាត់ថាប្រឹងតែបើប្រឹងវាអត់សំចេះមែនហ្នឹងឯងណាដូចអាត្មារៀនអង់គ្លេសថាអត់ចេះអញ្ចឹងណាមិនក៏ចេះពាក្យ no មិញនេះមែនទេចេះខ្លះដែរតើមិនចុះហ្នឹងហើយញញោមញញោមពុទ្ធដែលបរៀនយើងព្រះអង្គបំផុសបញ្ញាមនុស្សឲ្យមនុស្សចេះបើកបញ្ញាគិតឃើញដោយខ្លួនឯងប៉ុន្តែយើងរាល់ថ្ងៃនេះដើរតាមពុទ្ធប៉ុន្តែយើងនៅតែអត់ប្រើបញ្ញាខ្លួនឯងនៅតែជឿតាមលោកនៅតែជឿតាមអាចារ្យនៅតែជឿតាមនរនេះនៅជឿតាមនរនោះហើយធាតុពិត
សង្គមយើងនឹងចាញ់បោកគេច្រើនណាស់ម្ដងគ្រូល្ងងនោះទៅឃើញទេម្ដងគេយកអីព្រះសាមេត្រីម្ដងគេយកឈ្មោះសម្ដេចជូណាតអម្ដងអីសីចេញពីភ្នំអញ្ចឹងមកហើយរឿងជារឿងសំដែលសំដែលតដែលតដែលតដែលគេដូរតែវិធីបោកឯងប៉ុន្តែចេតនាបោកដែលប៉ុន្តែញាតិញោមយើងនៅតែចុះឯងមកពីអីមកពីចេញពីបន្ទប់ងងឹតមកដោយចង់ឃើញពលឺប៉ុន្តែចេញមកហើយអត់បើកភ្នែកទៀតដល់គេដឹកដៃដែរទោះបីជាដូរពីសាសនាមួយទៅសាសនាមួយក៏នៅតែរឿងជឿតតាមគេតដែរចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គមិនដែលចង់បានមនុស្សដែលឆាប់ជឿឯងអត់ទេមនុស្សអន់4ចម្ពោះព្រះអង្គថាទី1មនុស្សឆាប់ជឿនិយាយស្អីជឿនិយាយស្អីជឿព្រះអង្គថាមនុស្ស credit អន់កម្រិតអន់មែនទេទី2អត់មានការយល់ដឹងមិនចេះហើយមិនព្យាយាមយល់ដឹងហើយទី3មើលងាយព្រោះការនៅរួមទី4មើលងាយព្រោះការសាសនាប៉ុន្តែអាសកត់ធ្ងន់នេះឆាប់ជឿក្នុងធម៌ហៅថាជឿងាយជឿងាយមានន័យថាងាយជឿងាយជឿមានន័យថាឆាប់ជឿនិយាយអីជឿនិយាយអីជឿអញ្ចឹងណាញាតិញោមមើលមើលស្រុកខ្មែរយើងថាស្រុកខ្មែរយើងចុះវាមិនសូវទៅនៅអីមនុស្សអូស្ត្រាលីទៅនៅបារាំងក៏នៅតែគេតាមបោកបានដែរគេយកតែជំនឿប្រទេសផ្ដាស់ទៅបោកបាននៅអាមេរិកស្មើទៅដល់ផ្ទះគាត់ថាគ្រូមកទីមែនទែនចុះហេឡូថាវាជឿជឿគ្រូទីតាមទូរស័ព្ទគេមានវិធីបន្តអាយុឲ្យមើលតវីសាតែបើប្រហែល100ដុល្លារតបាន2ឆ្នាំហ្នឹងអើមើលបើថាចង់បាន6ឆ្នាំដូចឡើងពាន់ហ្នឹងឯងចឹងហើយកូនចេះតែចង់ឲ្យឪរស់យូរណាក៏ថាឥឡូវគិតបន្ត2ឆ្នាំសិនណាអស់ដូចប្រហែលឯងកាលនោះដល់បន្តទៅមានបានប្រហែលអាទិត្យស្លាប់បាត់ទៅនិយាយពីជឿញាតិញោមនៅអាមេរិកអីលក់ផ្ទះសំបែងលែងប្តីប្រពន្ធដោយសារជឿកន្លែងថាថាព្រះស្អីនោះស្អាមេត្រីអីនោះអីស្មាមកអូស្ត្រាលីដំបូងស្មាននិយាយរឿងហ្នឹងញាតិញោមអូស្ត្រាលីខឹងស្មាច្រើនណាព្រោះគាត់កំពុងតែជឿរឿងហ្នឹងនឹងហេថ្មាវាចេះតែណិតញាតិញោមមិនចេះចង់និយាយរឿងមានប្រយោជន៍ច្រើនណាស់ដែលយើងត្រូវធ្វើញាតិញោមព្រោះយើងត្រូវភ័យទៅស្រុកយើងដីគេយកចិត្តអស់ហើយអត់ព្រមភ័យសោះរ៉ែអីគេយកចិត្តអស់ហើយគេកណបាំងព្រៃគេថារុករកកម្មវិធីរុករកព្រោះគេដឹកទៅអស់ប៉ុន្តែមួយយាយក៏ថាហើយកុំទៅគិតអារឿងហ្នឹងឃើញទេដល់ថ្មកណ្ដាលនិយាយឲ្យថានិយាយទៅបាទឈឺក្បាលរឿងហ្នឹងប៉ុន្តែណារឿងគួគិតយើងអត់គិតរឿងមិនគួគិតនាំគ្នាគិតឧទាហរណ៍ដូចធ្វើបន់អញ្ចឹងបើគិតថាណឲ្យតែឲ្យពួរថាកើតជាតិណាណាកើតជាតិណាណានិយាយវាសុខចិត្តនោះអត់ឲ្យពួរខឹងអាត្មាទៀតណាចឹងมันមានរឿងមួយតាក្រមងុយក្រមងុយគាត់ចេះច្រៀងតាំងគាត់នៅក្មេងគាត់ទៅស្ដេចថៃហៅទៅច្រៀងកាលហ្នឹងគាត់មកកាត់ខេត្តបាត់ដំបងហើយតានៅបាត់ដំបងគាត់អ្នកលេងសំដីមួយលើល្បីអ្នកប្រាជ្ញក្មេងមកនោះឲ្យចៅហ្វាយខេត្តប្រជុំ
ប្រជុំគ្នាទៅអប្រកួតសម្ដីគ្នាដាក់ទីសាធារណៈច្រៀងកាច់គ្នាដេញសម្ដីគ្នាអីដតានឹងសួរតាក្រមងុយសួរថាម៉េចសួរថាតើពីឋានមនុស្សទៅឋានតាវតឹងមានប្រវែងប្រមាណគីឡូប្រមាណម៉ែត្រប្រមាណទឹកប្រមាណផឹងក៏សួរចឹងអញ្ញាញឆ្លើយថាម៉េចដឹងហ៎មានដឹងហ៎ពីឋានមនុស្សទៅឋានតាវតឹងមានប្រមាណយោជប្រមាណគីឡូប្រមាណម៉ែត្រប្រមាណទឹកប្រមាណផឹងដឹងហ៎ហ៎អេអារឿងគិតគិតប៉ុន្តែញាញខ្ញុំដឹងហ៎អត់ដឹងហ៎ហ្នឹងហើយដល់គាត់ឆ្លើយគាត់ថាប៉ុណ្ណេះយោជប៉ុណ្ណេះគីឡូប៉ុណ្ណេះលីទៀតគាត់ដឹងអលីឯងដឹងទាំងអស់ណែហើយដល់ហើយបានតានឹងសួរថាម៉េចក៏ស្មានឯងដឹងយេបើមិនជឿឡើងទៅវោះខ្លួនឯងមើលដល់គាត់សួរវិញគាត់សួរថាចុះពីបាត់ដបងហ្នឹងទៅម្ពិញមានប្រមាណគីឡូប្រមាណម៉ែត្រប្រមាណទឹកប្រមាណសង់ទីម៉ែត្រប្រមាណមីលីម៉ែត្រហើយគេចាប់វោះពីតាណាទៅតាណាបើធ្វើតាណាជីកសេះត្រូវប៉ះរយៈពេលប្រមាណបើដើររយៈពេលប្រមាណហើយបើទៅផ្លូវទឹកទៅតាមផ្លូវណាជីកអីតានឹងឆ្លើយមានដឹងណាអើបានគាត់តេះដៀលថានឹងហើយមកពីគំនិតខ្មែរម្នាក់ម្នាក់ចឹងមកដីតាំងពីដីធំរួញមនុស្សដីទូចម្នាក់ម្នាក់ចង់ទៅដឹងតែអាឋានទេវតានោះដីខ្លួនឯងបកកាយគ្នាអត់ត្រូវហ៎ថ្ងៃផែនទីហ៎ថ្ងៃពុំឆ្លោះគ្នាបណ្ឌិតនេះថាអញ្ចេះបណ្ឌិតនោះថាអញ្ចោះអាត្មាខំទន្ទិញអី100ប្រមាណ1000នឹងហើយថ្ងៃមុនមកធ្វើ presentation អាត្មាកាត់38ចោលបើគេថាមិនក៏បាត់ទៅណាថាវាបាត់ជាងនឹងផងមែនទេនោះព្រោះអាត្មាធ្លាប់គូអាត្មាចាំចាំនៅក្នុងក្បាលពីក្មេងអាត្មាគូផែនទីអាត្មាគូត្រូវផែនទីឥឡូវគេគូខុសពីកាលអាត្មាគូក៏ឈុចអស់ហើយលឹងលឹងកលិចកលុចអស់លេងហ្នឹងហ่าញញុំគាត់ស្ដីថាអញ្ចឹងណារឿងគួរដឹងមិនដឹងទៅដឹងរឿងលើមិនឥឡូវឧទាហរណ៍យើងទៅដឹងថាឋានទេវតាទំហំប្រមាណយោជប្រមាណយោជប្រមាណយោជសួរថាស្មាទេវតាឲ្យយើងហ่าហ៎ថាហ្នឹងចាំជាតិក្រោយបើថាងាប់ទៅហ្នឹងចាំទៅដឹងថាទៅឥឡូវក៏អត់ប្រយោជន៍ដែរមែនអត់ទោះបីជាងាប់ត្រូវទៅកើតនឹងមែនក៏ដោយដឹងពីឥឡូវទៅកើតហ្មងទៀតភ្លេចអស់ហើយមែនទេបើយើងឥឡូវកើតជាខ្មែរគិតរឿងខ្មែរសិនណាងាប់ជាតិក្រោយទៅកើតចិនចាំគិតចិនហ្មងទៅមែនអត់មែនណាប៉ិនលើហៅថ្ងៃមើលជួនកាលការសំដែងធัวខ្លះនឹងសូតបល័យបល័យទាំងអស់មកកពីនេះថាញ់ចេះកពីនេះថាញ់ចេះកពីនេះថាញ់ចេះបើទេតតាមកាពីទេមិនបាច់ទេញាតិញោមអានសភើទេមកណាប៉ិនដល់ញាតិញោមគាត់ធ្លាប់បើស្ដាប់ធម៌មិនលឺពាក្យបល័យគាត់ថាអត់មានទេធម៌សោះដូចជាពិសេសស្ដាប់អាត្មានឹងមកគាត់ស្ដាប់លោកនេះមួយម៉ោងអត់លឺនិយាយធម៌ស្អីធម៌ឥឡូវអាត្មាលើកពាក្យប្រពុតជាមើពាក្យនឹងព្រះអង្គនិយាយធម៌អត់ពេលខ្លះព្រះអង្គនិយាយរឿងមកសើតតែរឿងស្នេហាសត្វ
ដោយរឿងប្របាទកុសរាជនាងប្រភាវតីមានធัวស្អីគឺស្នេហាហ្នឹងស្នេហាស្រងជាតិបកិច្ចបកិនរមមតបានគ្នារឿងបឡោមលោកសត្វប៉ុន្តែចំណុចចុងក្រោយបានព្រះអង្គក្តោបនៃកន្លែងណាមួយមើលមកបញ្យលតែប៉ុណ្្នឹងឯងអើដូចជាព្រះអង្គទៅជួបអ្នកនេសាទព្រះអង្គមានយកធัวទៅសំដែងហ្មងពេលមួយព្រះអង្គទៅប្រោះអ្នកនេសាទអ្នកស្ទូចត្រីមរិយកៈព្រះអង្គនាំភិក្ខុទៅអង្គុយក្បែរដុំថ្មនៅកន្លែងហ្នឹងព្រះអង្គសួរភិក្ខុថាមនីភិក្ខុទាំងឡាយអ្នកហេតុអីមានដឹងទេហេតុអីបានជាសមុទ្រហ្នឹងជាទីរីករាយរបស់មនុស្សនិងទេវតាទាំងពួកអសុរគេចិត្តទៅចូលចិត្តថាទូបង្គំមិនដឹងមកពីសមុទ្រមានលម្អតល8យ៉ាងព្រះអង្គរៀបរាប់ពីទិដ្ឋភាពសមុទ្រធัวដែរហ្នឹងធัวដែរតើហ្នឹងគឺវធัวដែរសមុទ្រមានច្រាំងទេសមុទ្រមានទឹកប្រៃសមុទ្រមិនចេះប្រៀបទេអីអីនិយាយពាក្យសាមញ្ញធម្មតាចឹងអញ្ចឹងប្រថាប្រពុតនិយាយប្រទេសប្រដាសំខាន់និយាយស្អីក៏ដោយរឿងស្អីក៏ដោយសំខាន់អាពាក្យអប់រំចុងក្រោយឬក៏ពាក្យចង់ឲ្យយល់ចុងក្រោយជាស្អីជាស្អីប៉ុនសូតាមកពីក៏ដោយចុងក្រោយស្ដាប់មិនបានមួយម៉ាត់អានឹងស្អីនឹងស្អីជួនកាលគ្រាន់តែបង្អួតថាអញចាំធัวច្រើនតែប៉ុណ្្នឹងឯងអញ្ចឹងបានគេសួរអាត្មាថាអ្នកកងធัวនេះមានប្រមាណអាត្មាឆ្លើយមិនរួចទេវាភ្លេចអស់តែបើលើកពាក្យហ្នឹងយកមកសួរថាអានឹងមានន័យមិនអានឹងឆ្លើយបានតែបើសួរថាអ្នកអានិសងហ្នឹងមានប្រមាណមកសួរប្រមាណដល់ទៅបើសុភៅសិនសម័យប្រពុតមានអីព្រះអង្គប្រៀបធៀបនឹងឧទាហរណ៍ថារាជរដ្ឋព្រះអង្គប្រៀបធៀបកាលនោះខ្លួនយើងបញ្ញត្តិនិងបរមត្តហ្នឹងព្រះអង្គប្រៀបធៀបថាពាក្យថារដ្ឋហៅថារដ្ឋរដ្ឋរាជរដ្ឋអីនោះណារដ្ឋហ្នឹងគឺគេហៅជាបញ្ញត្តិទេតាមពិតវាមានរដ្ឋណានោះហ្នឹងកាលណាគេចែកទៅវាមាននឹមវាមានកង់វាមានកម្មវាមានដុំវាមានព្រែកវាមានទូកវាមានកង់មានខ្នងកង់យ៉ាងណាមិញប្រៀបធៀបនៅក្នុងរាងកាយយើងវាមានសក់ស្បែករោមតិចស្បែកឈាមអីអីអីជុំគ្នាទៅអាហ្នឹងហៅថាសកសម្ភារៈឃើញទេមានស្អីព្រះអង្គប្រៀបនឹងហ្នឹងដល់ឥឡូវនេះញាតិញោមអាត្មាអត់បានលើកពីរាជរថរាជអីទៀតអាត្មាប្រៀបតែជាមួយឡានជាមួយម៉ាស៊ីនក៏ថាអត់ទេធัวសោះក៏អត់យល់ទៅធัวស្អីហ្នឹងអញ្ចឹងឯងបានស្ដាប់យូរទៅគ្រូបោកណោះបោករហូតក៏ចង់ស្ដាប់តែធัวអត់យល់ក៏អត់ព្រមស្ដាប់ធัวយល់ញ្ញោមបើស្ដាប់ធួយល់គេបោកលែងបានណាមើលមានពាក្យខ្សែចកេះអត់ហ្នឹងហ្នឹងហ៎មកថាឲ្យតញាតញោមនៅជឿរបស់ខាងក្រៅនំនេះនំឲ្យសុកនេះនំឲ្យសុកហ្នឹងណានៅតែឱកាសគេចេញមកធ្វើបាបខ្មែរយើងណាមួយក្រសម្បត្តិក៏ក្រត្រូវគ្រូបោកហ្នឹងចេញមកធ្វើឲ្យអាស្មារតីរបស់យើងនឹងទន់ខ្សោយទៀតឆ្នាំណានោះគេថាដេញប្របាទធម្មឹកបាទធម្មឹកដល់គេចាប់បានទៅស្ដេចលខោនចុះគេលែងជួលវាដួលហាងឆេងលខោនមានអីបាទសម្លៀកបំពាក់ដាច់លខោនហ្នឹងធ្វើប្របាទធម្មឹកទៅហើយឆ្នាំណាទៀតអាកាលឆ្នាំ95អាត្មាអ្នកតាមដានរឿងនឹងញាតិញោមគេថាអីសីអះរារីពោ
ណែរ៉ាដេប៉ូមកនឹងមាននាគទឹកមាននាគភ្លើងហើយគេចាក់កសែតយាយៗនិយាយពីចាក់តគ្នាអីស្មាននៅណេណាកាលនោះណាហើយឆ្នាំ95ថ្ងៃពេញបរមីថ្ងៃនេះថ្ងៃត្រង់នឹងមានពេលល្ងឹតមេឃនឹងមកចំកាំងតម្រៃតែសូមកូនចៅកំភៃពុកចោះទៅជួយអញ្ចឹងណាហើយអាត្មានៅរៀននៅមុខវាំងណានៅពុទ្ធិកៈសារាមរិទ្ធហ្នឹងថ្ងៃនោះអាត្មាទៅអង្គុយនោះចាំមើលមើលអាថ្ងៃវាល្ងឹតដល់ម៉េចមិនឃើញស្អីផងហើយយាយតាគាត់ចាប់អាកសែតនឹងបានហើយពោះគេប្រកែឃោសនាថាអ្នកណាឮហើយបើមិនជឿទេនឹងគ្រោះថ្នាក់អ្នកវាបំភ័យអញ្ចឹងឃើញទេហើយបើលឺហើយថតចម្លងឲ្យបាន410មានជោគមានសេរីអញ្ចឹងឲ្យបានអាខ្សឹបនឹងលឿនជាងអាត្មាទេដាក់វិសុទ្ធទៀតញញុំអញ្ចឹងមែនទេហ្នឹងហ៎ញញុំអ្ហាស្ដាប់ធោះចង់បានអានិសងហ៎ហ៎ចង់ឲ្យការជាតិក្រោយមានបញ្ញាទេអាត្មាឃើញញាតិញោមដែលច្រើនក៏ស្ដាប់យកបញ្ញាជាតិក្រោយបានក៏នៅតែអត់ចេះហើយដំបងឡើយអាត្មាឲ្យយល់ថាធោះអត់មានអីចម្លែកទេញាតិញោមកុំគោរពធោះពេកកុំគោរពធោះពេកញាតិខ្លួនញោមខ្លះរហូតដល់ក៏គោរពធោះតែក៏មិនបានបត់ជើងអង្គុយស្ដាប់ក៏ហៀស្ដាប់ទេឃើញទេមើលធោះឲ្យចង្រៃដល់អញ្ចឹងណាអាធោះនោះវាមិនល្អទៅវិញអាហ្នឹងវាធោះទៅជាធោះចង្រៃវិញណាពាក្យថាស្ដាប់ដោយគោរពហ្នឹងគឺស្ដាប់យកចិត្តទុកដាក់ឲ្យយល់តែប៉ុណ្ណឹងពាក្យហ្នឹងមានតែប៉ុណ្ណឹងហ៎វាមិនមែនថាចាំបាច់ត្រូវបត់ជើងជើងកាលឈឺជើងមកបត់ជើងអត់កើតញាតិញោមថាអង្គុយពេនភ្នែនពេនទៅស្អីស្អីទៅសដោកសដោកទៅវាអត់មានបញ្ហាអីទេនឹងចឹងនិយាយឡើងអស់ពាក្យនិយាយអាត្មាអីមានចង់ឲ្យអាត្មាទេសអីទៀតហ៎អីស្មាននិយាយចឹងមកមិនដែររឿងមានរឿងខ្រណាហ្នឹងធម្មតាទេហ្នឹងហើយសូមសួរថាអ្នកខ្លះភិកច្រើនហ្នឹងគាត់ទៅគាត់ទៅទីហ្នឹងគាត់ទៅទៅអីគាត់ថាគាត់ stress គាត់កាប់គាត់ដងគាត់ដងថាកុហកព្រោះគាត់អ្នកដែលគាត់ទៅទីហ្នឹងគាត់មិនមែនទៅទៅលើទីហ្នឹងអ្នកខ្លះហ្នឹងគាត់ទៅគាត់ក៏ដកអស់ហើយគាត់ដងគាត់ដងថាកុហកតែគាត់នៅទៅទៀតណែមកពីរោផ្លូវពិតមួយមិនតាន់ឃើញអានេះឧបមាដូចយើងកំពុងវែងផ្លូវដឹងថាវង្វេងហើយពិសោធន៍លើនេះទៀតគេលោកឃើញពិសោធន៍រឿងនោះទៀតគេលោកឃើញតែបើមនុស្សច្បាស់ថាផ្លូវនេះពិតជាផ្លូវទៅផ្ទះហើយអាផ្លូវប្រមាណទៀតក៏លែងទៅដែរនឹងឯងតែហៅថាវិចិកិច្ឆាវិចិកិច្ឆាវាសង្ស័យវាស្មានណាទៅនឹងមិនមិនទុកចិត្តសោះក្រែងលោវាកាក់ពពក្រែងលោក្រែងលោក្រែងលោនៅតែក្រែងលោបាទនៅ20ទៅហ្នឹងហើយភ័យក៏វាភ័យហ្នឹងហើយវាមកពីភ័យអញ្ចឹងមែនទៅវាពីរួមសំគ្នាមែនអ្នកយល់ត្រូវនឹងអស់ភ័យឯងអ្នកយល់ត្រូវក៏ភ័យដែរឧទាហរណ៍ដូចអ្នកវិញដូចគ្នាមនុស្សកំពុងតែវិញវាភ័យខ្លាំងមនុស្សដែលដឹងថាផ្លូវនេះច្បាស់ក៏នៅតែភ័យដែរព្រោះវាអត់តន់រួចពីកន្លែងហ្នឹងប៉ិនច្បាស់ណាស់ផ្លូវនេះត្រូវទៅនឹងប៉ិនតារាណាមិនតន់រួចពីកន្លែងហ្នឹងនៅភ័យដូចគ្នាដូចស្មាច្បាស់លាស់អញ្ចឹងក៏ដោយឈប់ទៅជឿអញ្ចឹងអញ្ចឹងក៏ដោយមិនមែនតែលេងខ្លាចងប់ទេនឹងខ្លាចដែរណាឈឺទៅពេទ្យដែរហ្នឹងប៉ិនយើងដឹង
់ថាអាចជំងឺនឹងវាមិនខ្មិចយើងត្រូវព្យាបាលមិនខ្មិចយើងត្រូវដើរទៅមុខមិនខ្មិចវាកណ្ដាប៉ុណ្្នឹងឯងដោយអ្នកពិចារណារឿងស្លាប់មិនស្លាប់អនិច្ចំទុក្ខំមិនមែនថាអ្នកពិចារណាធម៌នឹងឈប់ខ្លាចងាប់មែនទេប៉ុន្តែដឹងច្បាស់វាកាត់បន្ថយរឿងផ្ដេសផ្ដាសដឹងរឿងណាគួរធ្វើរឿងណាមិនគួរធ្វើប៉ុណ្្នឹងឯងដោយអ្នកដឹងថ្ងៃលិចចឹងថ្ងៃនៅតែលិចមួយដឹងតម្លៃនៃពេលវេលាក៏ធ្វើការងារឲ្យហើយមុនថ្ងៃលិចចឹងទៅនឹងចឹងរឿងខ្លាចមិនអាចអ្នកណាមិនខ្លាចទេញាតិញោមទាំងអស់មកគុំមកអួតប្រាប់ខ្មែរថាកណ្ដាមិនខ្លាចងាប់ទេចាប់ខ្ទួយដាក់មួយមើលចាប់ពោះមួយមករត់អស់ឥឡូវជាងការស្ម័គ្រវាយល់ចិត្តខ្លួនឯងអត់ត្រូវដល់យើងយល់ច្បាស់នឹងធោះថាពុទ្ធជនណាដែលមិនខ្លាចពុទ្ធជនណាដែលមិនខ្លាចព្រោះធម្មជាតិខ្លាចគឺតោសៈណាធម្មជាតិដើមរបស់វាគឺតោសៈយើងដឹងច្បាស់ណាមានតែអ្នកមិនចេះវិធីពេទ្យពិតប្រកបដែរដែលយល់ច្រឡំទៅជួនខ្លាចគិតថាខ្លួនឯងជាតែដុកទ័រច្បាស់ណាស់ថានៅនឹងជាអត់ដោយការញោមប្រុសអាត្មាអញ្ចឹងដូចគាត់ liver នេះអា cancer ដែលថ្លើមគាត់ចុកខ្លាំងទៅដល់ពេទ្យសរិនពេទ្យចាក់ថ្នាំបំបត្តិឈឺឃើញទេញោមគាត់មានអារម្មណ៍ថាគាត់ជាហ្មងតាមពិតថ្នាំបំបត្តិឈឺទេជនអ្នកដែលដឹងច្បាស់ថាមិនជាទេណាគេពេទ្យពេទ្យហ្នឹងហើយហើយដល់គាត់គ្រាន់តែបាត់ឈឺគាត់ស្មានថាជាអ្នកយល់ធម៌មួយចំនួនពលធម៌មកកកឲ្យទៅរៀនធម៌តិចអូកណាលើឈប់ចំណែនណាកណាឈប់ចំណែនណាឈប់ខឹងហើយមិនក៏ឆាប់ជាកមហ៎ឈប់ខឹងណាអរិយបុគ្គលថ្នាក់ទី4បើធុចជន់ប្រប្រេះឲ្យថាឈប់ខឹងចាំមកគេមានរឿងកំ្លែងមួយយាយនឹងគាត់ទៅវត្តទៅរសាអបោសិតដល់ឯក្មេងគេចង់ដឹងតែយាយឈប់ខឹងនៅហ៎គេសួរទៅយាយមកពីណាអញមកពីវត្តចៅហើយទៅធ្វើអីទៅរសាសិលហើយសិលប្រមាណសិល8បងក្មេងគេថាអូសិល18អញ្ចឹងមិនមុខឡើងដូចស្វាគាត់បោកចានស្រាក់ហ្មងកូនអាណាគ្មានមេបាបដៅហេបានក្មេងសំភះថាអើលោកយាយអើយសុំទោសមិនបាច់មកធ្វើគ្រាន់ត្រឹមត្រូវហ៎អត់ទេសុំទោសមែនណាខ្ញុំថានឹងមិនមែនប្រមាថលោកយាយគ្រាន់តែពិសោធន៍មើលលោកយាយកាន់សិលយូរឈប់ខឹងអាហ្នឹងហើយបានគាត់ថាងអត្តបុលយោឲ្យបើសាក់លបងមិនកុំប្រាប់អញមុនជាងការយើងច្រឡំធัวបានយល់ធัวតិចតួអីអ្នកខ្លះអូខ្លួនឯងពាល់ត្រូវធัวខ្លួនឯងនឹងលែងចាញ់កិលេសហ៎ក៏មើងងាយវាមានកម្រិតរបស់វាណាអាកិលេសហ្នឹងវាមានអាថ្នាក់ក្រោតក្រៀតវាមានអាថ្នាក់កដាលវាមានអាថ្នាក់ល្អិតហ្នឹងហើយទល់តែអរិយមគ្គបានកាត់ដាច់អានោះបើមិនតាន់ដាច់ទេថ្ងៃណាវាត្រូវចំណៃវាមកវិញហើយដូចអ្នកខ្លះហ្នឹងជេរគេពុកលួយពុកលួយពុកលួយដល់ខ្លួនឯងគេដាក់នោះមុខអាលុយនោះច្រើនហ៎អញ្ចឹងមិនថាកុំតាន់ណាមើងងាយកិលេសហ្នឹងហើយអូវាចេះមានអីដល់ទៅស្រុកខ្មែរក្មេងៗស្រីស្រីច្រើនថាទៅជួយខ្មែរណាទៅជួយតាជួយសង្គ្រោះបានមិនម៉ាយមិនម៉ាយអីចឹងកុំមកុំអីចឹងទៅហ៎ហ្នឹងហើយចឹងបានថា
វាមានតែការបង្កើតច្បាប់ឲ្យល្អដូចនៅអូស្ត្រាលីដូចនៅណាអញ្ចឹងបានគៀបមនុស្សខូចបានបើថាយកទឹកចិត្តអីសាមញ្ញសាមញ្ញហ្នឹងតែតែយូរបន្តិចហ្នឹងគាត់ឥឡូវហ្នឹងមែនទេមែនទេហ្នឹងហើយសូមបីមកបួសហ្នឹងក៏ដោយគុំអីឆឹងចាក់ឆឹងកានក៏ថាម៉េចវីវោនឹងពោះវែកតិចថាបានដេកភ្នោតិចថាបានដេកភ្នោឃើញក្បាលខ្ញុំកោកំតាន់ឲ្យបន្ទុកយល់ទេយល់ទេកិលេសវាមិនអស់តាមសក់ឯណាអីព្រះអង្គប្រាប់ទាំងអស់មនុស្សខូចមនុស្សល្អវាមានគ្រប់ទៅសង្គមនឹងបួសក៏ដោយស្អីក៏ដោយតែសណ្ដានពេលវាពេលទេមនុស្សល្អគេមិនបាច់បួសក៏គេល្អដែរយល់កិលេសដូចញាតិញោមខ្លះគាត់ថាអូយខ្ញុំមានតែខ្វល់អីតកាកពើឲ្យឈប់រវល់អីមិនក៏មើងឃើញកិលេសម៉េចហ្នឹងហើយជាពិសេសអ្នកដែលទំយល់ធោះថ្មីថ្មីគាត់ច្រើនថាមើងងាយកិលេសគាត់ថាគាត់ឈប់ខឹងគាត់ឈប់ចំណែនថាមើងងាយកិលេសស្ដើងពេកអ្ហាព្រះអង្គមិនឲ្យប្រមាទទេរឿងរាគៈទោសៈមោហៈហ្នឹងវាជារោគប្រចាំសង្សារវដ្តហ្នឹងទល់តែព្យាយាមជានិច្ចជាកាលថ្មលើករឿងមួយដើម្បីបញ្ចប់រឿងស្មានខុសមានភិក្ខុ500អង្គលោកឡើងទៅធ្វើវិបស្សនានៅលើភ្នំនៅពេលដែលលោកនៅកន្លែងស្ងាត់ស្ងាត់ចឹងលោកឈប់ជាប់ជពាក់លែងចង់បានអត់មានខឹងអត់មានចិត្តរាគៈអត់មានព្រោះលោកពិចារណាមួយថ្ងៃមួយថ្ងៃលោកពិចារណាទៅវាស្ងប់ក្រោយមកលោកពិចារណាមើលចិត្តរបស់លោកឃើញថាវាស្ងប់អីសួរគ្នាណែអវសោអវសោឯងនៅខឹងឯងទេដូចអត់មានខឹងអីទេឥឡូវអត់ខឹងចាអវសោឯងនៅចេះនឹកគេនឹកឯងស្រឡាញ់ឯងដូចអត់បានអីទៅនឹកបើលោកពិចារណាធោះរាល់ថ្ងៃទេយើងដូចសម្រាប់ធោះឯងអើបែបចប់ហើយអរហន្តហើយយើងយ៉ាងក៏នំគ្នាចោះមកវិញវាបានស្អីជាប់ជាពាក់បើបាត់កាចាស់មួយកាស៊ីវកាចាស់មួយនោះវាមានស្អីដល់ពេលចុះមកព្រះអង្គដឹងថាភិក្ខុទាំងអស់នឹងលោកមិនមែនប្រមាទទេតែច្រឡំចិត្តខ្លួនឯងអត់ស្គាល់ចិត្តខ្លួនឯងច្បាស់ទេវាស្មានតែស្ងប់មែនហើយប្រាប់អនន្តថាបើឃើញភិក្ខុទាំងអស់ហ្នឹងមកកុំឲ្យមកជួបតថាគតឲ្យទៅព្រៃខ្មោចទៅហើយព្រៃខ្មោចស្រុកឥណ្ឌាហ្នឹងគេមិនមែនយកទៅកប់ណាគេយកទៅបោះចោលងាប់ភ្លាមមានណាយកទុកធ្វើបុណ្យពី3ថ្ងៃងាប់ភ្លាមរុំយកទៅបោះចោលមកអញ្ចឹងបើយើងស្ដាប់ពាក្យមួយថាកាយនេះមិននៅយូរប្រមាណឡើយតែមានវិញ្ញាណប្រាស់ចេញហើយជាកាយគឺគេបោះចោលដេកដូចអង្កត់អស់អញ្ចឹងឯងអាត្មាទៅឃើញអញ្ចឹងមែនឥណ្ឌាចុងឯងលេចដឹកលើសិក្រូរុំយកទៅបោះចោលមែនតាអាត្មាឃើញគេដឹកលើសិក្លូដាក់លើតំបូលឡានជុំស្អីគេលោកប្រាប់ថាខ្មោចហ្នឹងសាកសពរុំយកទៅបោះចោលចឹងទល់តែមន្ត្រីផ្លូវការអីឬអ្នកមានអីមកគេធ្វើបន់អីនេះប៉ុន្តែសាមញ្ញធម្មតាងប់គេយកទៅបោះចោលហើយដល់ពេលពីខោហ្នឹងទៅដល់ព្រៃខ្មោចហ្នឹងខ្មោចខ្លះវាស្អុយសាកសពខ្លះវាស្អុយទៅក៏កើតបដិខៈអូយព្រះអង្គមិនដឹងមិនឲ្យឯងមកហិតខ្មោចកើតបដិខៈគេឡេះកើតឡើងវិញណាកើតទោសៈឡើងវិញខឹងដល់តែឃើញស្រីក្មុំទៅទៅស្លាប់សាច់នៅឧត្តមមក
េថាសាច់នៅឧត្តមដល់ឡើយហ្នឹងវាមិនតន់ប្រែពណ៌ក៏កោតបញ្ជប់មាត់នេះស្អាតដល់ហើយចុះឡើងចឹងលោកលឺគ្នាអាអាប្រសើរអីមិនមិញគេសរសើរថាស្អាតហ៎ហើយមិញលឺតែទាស់ចិត្តចេះចេះងប់កិលេសនៅតែពេញនឹងអស់តែគ្នាហ្នឹងចឹងណាច្រឡំធัวញញុំច្រឡំធัวញញុំខ្លះច្រឡំធัวមកកកោចឹងបានជាការតាមដានចិត្តខ្លួនឯងជារឿងសំខាន់ហើយកុំមើលងាយវាអសោះហើយកុំបញ្ចាប់ព្យាករខ្លួនឯងថាអញលែងអីហើយអញលែងអីហើយណូបើកាលណាគិតថាឈប់ខឹងបើគិតថាយើងនឹងឈប់មានសេចក្តីខឹងក្រោតហើយមានន័យថាព្យាករខ្លួនឯងជាអរិយបុគ្គលថ្នាក់ទី3ហ្នឹងហើយឈប់ចណែនហើយសោតាសោតាបណ្ណបុគ្គលទៅឈប់ចណែនក្រណចណែនរបស់បុគ្គលបុថុជននឹងវាតិចឬក៏ច្រើនជួនកាលវាខណ្ណាវាកម្រើកចិត្តបន្តិចតែយើងតាមដានវាអត់ដឹងទេជួនកាលនឹងចឹងមានអីទៀតទេចាប់បនបានទេអត់អីទេមានសំណួរម៉ែបកឲ្យណាមានទេមានសំណួរទេចាំតែក្រោយប្រឡងធ្លាក់មកធ្លាក់ទៅសិររឿងពិតទាំងអស់មកដល់ជីវិតយើងនឹងសិររឿងពិតទាំងអស់ញញុំវាអត់មានរឿងណាអត់ពិតទេទោះបីគេកុហកក៏ពិតដែរយើងយល់ពាក្យថាពិតមួយទោះលះគេនិយាយត្រង់មែនទេពាក្យថាពិតគឺអ្វីដែលមកដល់ជីវិតគឺពិតទាំងអស់នៅក្នុងពាក្យកុហកហ្នឹងក៏ពិតដែរគឺពិតកាងកុហកហ្នឹងឯងពិតយ៉ាងម៉េចឧទាហរណ៍ថាបើនិយាយទៅវាជ្រៅបន្តិចហ៎ណាឧទាហរណ៍អាពាក្យកុហកហ្នឹងវាមិនមែននៅលើពាក្យសម្ដីទេតាមពិតនៅលើអត្តន័យដែលគេចង់ឲ្យយើងយល់ថាម៉េចជួនកាលគេនិយាយចេះយើងច្រឡំយន់តែចុះក៏មានដែរជាពិសេសអាត្មាស្ដាប់អង់គ្លេសមិនសូវបានហ្នឹងឯងគេនិយាយចេះអាត្មាយល់តែចុះក៏មានដែរប៉ិនសួរថាពាក្យហ្នឹងរវាងអ្នកចេះហើយនិងអ្នកមិនសូវចេះឮប្រហែលគ្នាទេឮប្រហែលគ្នាទេឮប្រហែលគ្នាប៉ិនតើយើងចាប់នេះខុសគ្នាតាមពិតពាក្យហ្នឹងវាពិតត្រឹមយើងលឺហ្នឹងណាយើងលឺឧទាហរណ៍ឧទាគេស្អប់ប៉ុន្តែគេនិយាយថាគេស្រឡាញ់ខុសពីពាក្យគេនិយាយផុសពីចិត្តទេតាមពិតគេស្អប់ប៉ុន្តែគេនិយាយថាស្រឡាញ់កុហកអីកុហកអីពាក្យកុហកមែនទេតាមពិតចិត្តគេស្អប់ប៉ុន្តែគេនិយាយកុហកយើងថាគេស្រឡាញ់យើងលឺត្រឹមពាក្យថាស្រឡាញ់អ្វីដែលអាត្មានិយាយថាវាពិតនឹងពាក្យស្រឡាញ់នឹងគឺជាសត្វរូបនឹងបានមកប៉ះសោតៈរបស់យើងនឹងវាជាវត្ថុធាតុមួយយ៉ាងគឺសច្ចៈធម៌សច្ចៈធម៌មានន័យថាវាជាទុក្ខសច្ចៈដែលវាមកប៉ះទៅជានឹងអត់មានអីខ្លែងខ្លាយគឺលឺប៉ុណ្ណឹងតែអ្វីដែលមិនពិតនៅក្នុងចិត្តរបស់គេទេ
ដែលគឺគិតផ្សេងហើយឲ្យយើងឮផ្សេងតែរឿងមកដល់ជីវិតរបស់យើងគឺរឿងពិតទាំងអស់ត្រឹមតែសំលេងពាក្យថាសុតិសុតមតតាំងពវិសតិហ្នឹងកាលណាបើធាតឮកាត់ឡើងវាមានត្រឹមតែជាធាតឮមានត្រឹមតែជាធាតឮអ្វីដតីក្រៅពីធាតឮដែលកំពុងប្រកបមិនមានឡើយឧទាហរណ៍ថាបើញាតិញោមបិទភ្នែកហើយស្រាប់តែឮសំឡេងហើយមិនបានឃើញនរណាមកទាំងអស់ក៏ឮសំឡេងតោមួយតើពេលហ្នឹងប្រកបតែសំឡេងឬក៏មានរូបភាពប្រកបដែរមានតែសំឡេងទេប៉ុន្តែយើងដឹងថាមានមនុស្សអង្គុយហ្នឹងមកពីមានអាយតនៈមួយទៀតវាបញ្ជូនដំណឹងតាមភ្នែកថាមានមនុស្សមកឃើញទេប៉ុន្តែប្រកបតាមតិចមានត្រឹមតែសំឡេងឃើញវាពិតទេមានរឿងអីដែលមិនពិតពិតទាំងអស់ដល់និយាយចឹងខ្ញុំដូចមិនយល់មកខ្ញុំដូចអត់យល់ហ្មងយល់តាមពិតរឿងអីការខុសឬត្រូវលើសម្គាល់របស់មនុស្សទាំងអស់ដូចយើងវែងទឹះឥឡូវអាត្មាមានអារម្មណ៍ថានៅក្នុងចិត្តរបស់អាត្មាណាអាត្មាមានអារម្មណ៍ថាព្រះបែរមុខទៅជើងពន្ធាពិតបែរមុខទៅណានេះនេះព្រះបែរមុខទៅណាទៅជើងមែនទេកែទៅកើតទេហ៎កើតខាងណាជើងទៅជើងមែនទេអញ្ចឹងអឺឥឡូវញាតិញោមចូលប្រាប់អាត្មាមើលតើទឹះលិចនៅណាឃើញទេឃើញមនុស្សអង្គុយទាំងអស់គ្នាចោលជើងទឹះខុសគ្នាទេឥឡូវទឹះខាងលិចមានប៉ុន្មានមួយជើងមនុស្សយល់ខុសគ្នាមកពីរឿងអីមកពីការសម្គាល់របស់យើងឃើញទេដែលអាត្មានិយាយថារឿងពិតមានតែមួយទេតែមនុស្សគិតថានេះពិតអានេះមិនពិតមកពីមនុស្សគិតទាំងអស់ហ៎អូកថាកន្ទួងវិញហ្នឹងហើយអញ្ចឹងរបស់មួយដែលវានិច្ឆ័យថាវាគួរចូលចិត្តឬក៏មិនគួរចូលចិត្តមនុស្សអ្នកគិតទាំងអស់សត្វលោកអ្នកគិតទាំងអស់ធម្មជាតិកើតមកប៉ុណ្ណាវាប៉ុណ្ណឹងឧទាហរណ៍ដូចជាផ្កាអាចឈ្ពឹសផ្កាអាចឈ្ពឹសក្លិនហ្មិចស្អុយហើយសួរខ្លួនវាមើលហែងស្អុយហ ហើយយើងកើតមកជាមនុស្សយើងស្រឡាញ់គ្នាយើងមនុស្សទៅស៊ូឆ្លើងមើលវាស្រឡាញ់យកយើងធ្វើប្រពន្ធអត់អើទៅយកតកៅទៅស៊ូតកៅមើលយកបវរកញ្ញាមនុស្សឲ្យតកៅមើលប៉ិនតកៅវាដែរដឹងតែខ្លួនវាអាក្រក់ឯងវាស្រឡាញ់ខ្លួនវានេះស្លាញ់ស្អីដែលល្អពិតប្រកបញាតិញោមតិចយកបវរកញ្ញាអីទៅឲ្យកុកមើលទៅឲ្យគោមើលអីហើយយើងខ្ពើមច្រឡែនអីចឹងណាថារបស់ណាវានៅតែអញ្ចឹងលាមកវាមិនល្អជារឿងរបស់វាប៉ិនសំខាន់នៅលើយើងឲ្យតម្លៃឃើញទេស្អីដែលអាក្រក់ពិតប្រកបទោះបីជាអកុសលធម៌ក៏ដោយ
អកុសលធម៌ក៏ដែរធម្មជាតិវានឹងត្រឹមប៉ុណ្ណឹងវាអាក្រក់ប៉ុណ្ណឹងវាធ្វើឲ្យមានទុក្ខប៉ុណ្ណឹងឲ្យវាកែតណាទៀតវាអត់កែវាត្រឹមប៉ុណ្ណឹងរត់មិនអាចធ្វើឲ្យយើងឈប់ពិបាកចិត្តបានឡើយមែនទេមែនទេនឹងហើយនៅបាក់ចិត្តអត់នៅខ្វល់អត់នៅភ័យអត់ខ្លាចពុកវាទៅឯណាបាត់អត់នឹងហើយនឹងហើយអញ្ចឹងសេចក្តីទុកសេចក្តីកង្វល់នឹងមានជានិច្ចប៉ិនគ្រាន់ថាទុកព្រោះអត់លុយបង់ផ្ទះវាជាទុកដល់ពិតប្រាកដពេលឈឺគឺជាទុកដល់ពិតប្រាកដប៉ិនមានពេលខ្លះយើងយកអារឿងមិនសមការទុកមកឲ្យការទុកដែរជួនកាលគាត់ណាគេនិយាយប្រឆាត់ប្រឆៀងបន្តិចឯងនឹងឈឺចាំបាត់ហ៎នោះហើយបើអញ្ចឹងបានជាសេចក្តីទុកនៅក្នុងភាពដែលយើងមានជីវិតនេះកុំថាឡើយញាតញោមជាការាវះសូម្បីទៅលោកសង្ឃនឹងក៏មានទុករបស់លោកដែរអញ្ចឹងមិនថាបញ្ជាក់ម្ដងទៀតថាមិនមែនទុកតែញាតញោមទេអ្នកទេនេះក៏វាទុកដែរមុនមកហ្នឹងរត់ចូលប្រគន់តែញឹកនោះហើយហើយមកសូត្រភវតសាបមង្គលៀងឲ្យមានគុលទំពួងជួមានដល់ញាតញោមហ្នឹងបានស្អីលោកទៅសូត្រទៅលបូតអរិយមូលទៅញាតញោមដែរទៅលំមិនទៅដូច្នេះថាការសូត្រទាំងអស់នេះអាត្មាចង់ឲ្យញាតញោមយកទៅវិភាគតែបន្តិចថាឲ្យចាំពាក្យអាត្មាកុំតន់អាចជឿតាមថារាល់ការសូត្រទាំងអស់គ្រាន់តែជាសាសនពិធីទេគ្រាន់តែជាទម្លាប់ធ្វើតាមគ្នាទេកាលសម័យពុទ្ធអត់មានវិធីធ្វើចឹងទេអត់មានមកញាតញោមសិក្សាមើលប្រវត្តិធម្មបទមួយមួយដែលព្រះអង្គទៅប្រោសនៅនេះទៅប្រោសនៅនោះទៅប្រោសមែនហ្មងណាប្រុសប្រុសមែនណាកំពុងតកោទុកនិយាយទល់លឈប់កោទុកឧទាហរណ៍ដូចនាងបដាចាអញ្ចឹងឃើញទេបដាចាមិនស្លាប់ប្តីស្លាប់កូនស្លាប់ឪពុកស្លាប់ម្ដាយទៅជួបព្រះអង្គព្រះអង្គនិយាយទល់តែមានកម្លាំងចិត្តឡើងវិញអាហ្នឹងដែលពាក្យថាប្រុសរបស់ប្រពន្ធហ្នឹងប្រុសអញ្ចឹងមែនតែហ្មងមែនទៅដល់ពវៈទស័ពមៀងកលៀងងើបមិនរួចបើក៏អត់យល់មនុស្សផ្ដើមពីការយល់បានទៅធ្វើការងារខ្លួនឯងកើតដូចអាត្មាប្រៀបធៀបថាពុទ្ធសាសនាដូចគណិតវិទ្យាណាគណិតវិទ្យាមិនមែនដូចប្រវត្តិវិទ្យាឬក៏មុខវិជ្ជាដតីឯងមុខវិជ្ជាដតីខ្លះដូចប្រវត្តិវិទ្យាត្រូវការចាំមែនណាត្រូវការចាំឆ្នាំនេះឆ្នាំនោះតែគណិតវិទ្យាត្រូវការយល់រូបមន្តដែលចាំគឺចាំដើម្បីយល់ហើយចាំអត់យល់គ្មានប្រយោជន៍ទៀតធម៌ពុទ្ធចឹងដែរចាំសូត្រប៉ុណ្ណាក៏ដោយបើអត់យល់គឺគ្មានប្រយោជន៍អត់ប្រយោជន៍ទេចាប់បានខ្លះអាត្មានិយាយណាអាត្មាដែលខំនិយាយរាល់ថ្ងៃនេះដោយសារមាននោះអាផ្សាយຕົកលើមេឃផងទេបានជាខំនិយាយហ្នឹងគេលោងប់ទូមិនបាននិយាយមានរឿងល្អច្រើនណាស់ដែលអាត្មាចង់និយាយថាអរគុណពុព្វបរោះយើងដែលនាំពុទ្ធសាសនាទៅស្រុកយើងអរគុណខ្លាំងមែនទែនប៉ុន្តែមិនសូវសប្បាយចិត្តបន្តិចដោយសារអ្នកក្រោយក្រោយមកមិនរៀនពុទ្ធសាសនាមែនទែនគ្រាន់តែធ្វើតាមគ្នាហ្នឹងហើយឥឡូវនេះបែរទៅជាពួក Western ពួកស្អីស្អីគេរៀនពុទ្ធសាសនាយល់ជាងយើង
ដោយគេផ្ដើមសិក្សាពីអរិយសច្ចៈធัวតែម្ដងប៉ុន្តែអាត្មានៅតែមានសង្ឃឹមថាសទ្ធាជ្រះថ្លាការស្រឡាញ់ពុទ្ធសាសនាខ្មែរយើងមានដែលអាត្មាឧបមាដូចជាផ្កាដែលវាមានហើយផលនឹងវាមានហើយនៅខ្វះតែអ្នកដោតក្រងឲ្យទៅជាភួងដ៏ល្អប៉ុណ្ណោះនឹងឧទាហរណ៍ដូចតាមបុណ្យអញ្ចឹងប្រពៃណីនឹងបានចងក្រៀកញាតញោមឲ្យចូលរួមហើយមែនទេឲ្យចូលរួមឲ្យចូលមកគោរពហើយអ្វីដែលខ្វះគឺការពន្យល់ឲ្យយល់មែនទែនបើយើងខ្វះប្រពៃនឹងចងមនុស្សឲ្យចូលមកក៏យើងពិបាកដើរពយល់ដែរបើយើងអត់ធ្លាប់ទៅវត្តយើងអត់ធ្លាប់ចូលរួមពិធីបុណ្យហើយឲ្យទៅពយល់ថ្មីថ្មីហ្មងមិនស្ដាប់ហ្នឹងហើយអញ្ចឹងមានន័យថារបស់មានហើយញាតញោមដែលគោរពស្រឡាញ់ពុទ្ធសាសនាតាមបែបប្រពៃណីនឹងមានន័យថាមានណាធនធាននឹងមានតែអ្វីដែលនៅខ្វះគឺការពន្យល់ឲ្យយល់អំពីគោលបំណងពិតប្រាកដដែលពុទ្ធដឹកនាំឈានទៅយល់សេចក្តីពិតហើយនឹងយកមកប្រតិបត្តិក្នុងជីវិតម្នាក់ម្នាក់ឧទាហរណ៍ដូចម្ដេចដែលហៅថាប្រុសនឹងម្ដងទៀតដូចនាងកេសាកោតមីអញ្ចឹងកេសាកោតមីស្លាប់កូនមែនទេកូនស្លាប់ហើយស្លាប់កូនកូនស្លាប់កើតទុកហ៎កើតទុករហូតដល់តែនាងមិនជឿថាកូនស្លាប់ទៀតបីតរអ្នកមើលទៅឯណាក៏ថាគេស្លាប់ហើយនាងមិនជឿបានបរោះម្នាក់ឲ្យទៅជួបព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធព្រះអង្គប្រើឧបាយប្រើវិធីឲ្យនាងនឹងគិតពីព្រោះពេលស្លាប់នឹងវាវង្វេងកូនស្លាប់ទៅស្រឡាញ់ពេកនាងនឹងមកពីតកូលអ្នកក្រដល់តែបានមកជាកូនរបស់អ្នកកូនប្រសាអ្នកមានទៅដំបូងគេមើលងាយដល់បានកូនប្រុសនឹងមកគេស្រឡាញ់កូននឹងក៏គេស្រឡាញ់គាត់នឹងដែរហៅថានាំសំណាងដល់គ្រួសារគេណាដល់តកូននឹងស្លាប់វាកំសត់ខ្លួនត្រង់ថាកូនជាទីស្រឡាញ់ក៏ស្លាប់ហើយអោះកូននឹងទៅក្នុងក្រុមគ្រួសារនឹងក៏គេលែងរាប់អានដែរវាទៅជាអស់តម្លៃអញ្ចឹងទុកនឹងវាផ្ទួនណាមួយស្ដាយកូនណាមួយអាណិតខ្លួនឯងចង់ធ្វើម៉េចឲ្យតកូននឹងរស់វិញអញ្ចឹងដល់ពេលជួបព្រះអង្គប្រើឧបាយអញ្ចឹងមកចង់គណៈបញ្យលថាតើវិធីសាស្ត្រដែលប្រពុតប្រោសនឹងប្រោសល្មិចមិនមែនទៅប្រោសអ្វីដែលស្ដាប់អត់បានទេមិនមែនទៅប្រោសឲ្យយើងជឿអីដតីក្រៅពីការបណ្ដោះបញ្ញារបស់យើងឲ្យដោះឡើងដើម្បីយើង stand ដោយខ្លួនឯងទេព្រះអង្គប្រាប់ថាម៉េចប្រាប់ថាតថាគតជួយបានប៉ុន្តែមានលក្ខខណ្ឌលក្ខខណ្ឌមិនឲ្យទៅរកក្របណាក្របស្ពៃក្របអេពីណាលងោអីហ្នឹងមិនដឹងងោឲ្យស្ពៃអាត្មាច្រឡំតែគ្នាប៉ុន្តែតំណមតំណមថាទៅសុំពីផ្ទះណាដែលមិនធ្លាប់មានញាតស្លាប់ហ្នឹងហើយដល់ពេលពេលហ្នឹងដែលនាងកើតទុកខ្លាំងណាស់ព្រោះនាងគិតថាមិនក៏អញមិនដូចគេណាគេគេនៅមួយជុំកូនគេមិនក៏កូនអញស្លាប់ដោយគិតថាទុកហ្នឹងវាមានតែខ្លួនឯងអញ្ចឹងទៅវាបន្ថែមទុកលើខ្លួនឯងគេណាអញ្ចឹងទុកវាបង្កើតពីចិត្តហ្នឹងតែគិតខុសកើតទុកខ្លាំង
ដល់ដើរសួរគេសុំគេឲ្យប៉ុន្តែសួរថាមានញាតស្លាប់អត់ខ្លះគេថាប្តីទៅមិនស្លាប់ខ្លះគេថាឪពុកទៅតែស្លាប់សួរគ្រប់ផ្ទះទៅបានដឹងថាអូរឿងស្លាប់នេះមិនមែនតែកូនអញទេគ្រប់តែគ្នាគ្រប់តែភូមិគឺតែងតែមានសេចក្តីស្លាប់អញ្ចឹងក៏យល់ឃើញថាការស្លាប់នឹងជារឿងធម្មតារបស់ជីវិតនេះដល់ពេលនោះនាងមិនមែនថាតាមគេទេនាងគិតឃើញដោយខ្លួនឯងថារឿងស្លាប់គឺជារឿងធម្មតាអ្នកពេលយើងយំគេញងអើយកាត់ចិត្តខ្លះទៅអីអីអានឹងគេថាទេជួការកណ្ដយំឡើងពេលយើងកាត់ទុកណាពេលមានញាតស្លាប់ឬក៏គ្រួសារស្លាប់ឬកូនស្លាប់អីនៅពេលដែលភ្ញៀវមកចូលរួមថាអូយកាត់ចិត្តខ្លះទៅអ្នកអាគេប្រាប់ឲ្យកាត់ចិត្តហ្នឹងវាគ្មានទៅកាត់កើតទេបើវាមិនមែនជាការចេញពីការគិតដោយខ្លួនឯងទេវាកាត់អត់កើតទេវាមានអាយុថែមហាក់ដូចជាកំសត់កាន់តែខ្លាំងគេមកអែលខ្នងឲ្យកាត់ចិត្តខ្លះទៅយំថែមមែនទេពីព្រោះអាហ្នឹងគេអ្នកប្រាប់តើគេអ្នកប្រាប់វាមិនមែនជាបញ្ញាខ្លួនឯងទេហ្នឹងហើយតែនាងនៅពេលមុនយំខ្លាំងទាល់តែបញ្ញានេះវាកើតឡើងអាការគិតពិចារណាហ្នឹងកើតឡើងនៅអរឿងស្លាប់នេះជារឿងធម្មតាដល់តែវាព្រមថាវាជារឿងធម្មតាមិនបិណាប្រាប់ទេអានោះវាកើតចេញពីចិត្តខ្លួនឯងយកក៏យកកូននឹងយកទៅកប់ត្រឹមត្រូវទៅដើរទៅជួព្រះសម្មាសម្ពុទ្ធហើយឈប់យំមកព្រះអង្គនៅតែរសាពាក្យអញ្ចឹងតើនាងរកបានទេបានរៃរាប់ប្រាប់ព្រះអង្គថាខ្ញុំព្រះអង្គរកមិនបានទេពីព្រោះតកូលណាក៏មានអ្នកស្លាប់ដែរខ្ញុំព្រះអង្គក៏ដឹងច្បាស់ថារឿងស្លាប់នេះគឺជារឿងទូទៅសម្រាប់សត្វលោកមិនរើសសម្រាប់អ្នកណាឡើយបានព្រះអង្គសម្ដែងធោះថាត្រូវហើយនាងសេចក្តីស្លាប់នេះមិនមែនជាធោះសម្រាប់ដណ្ណាម្នាក់គ្រួសារណាម្នាក់ទេគឺទូទៅសំបីតទេវតាមេព្រំក៏គង់ដល់សេចក្តីស្លាប់ដូចគ្នាយល់ធម្មតាចំពាក្យនោះសាមញ្ញទេសម្រាប់និយាយសាមញ្ញទេឬស្លាប់រឿងធម្មតាតាប៉ិនសំខាន់តែយើងបណ្ដោះបញ្ញារបស់យើងឲ្យយល់ថាជារឿងធម្មតាអត់ណែណាក៏ចេះនិយាយដែរមែនណាញាតិញោមអឺស្លាប់ហ្នឹងតើកើតស្លាប់កើតស្លាប់ពាក្យហ្នឹងងាយនិយាយប៉ុន្តែអាបញ្ញាដែលវាឲ្យទៅឃើញថាជីវិតហ្នឹងវាអញ្ចឹងឯងអត់ចងចិត្តដើម្បីមកធ្វើបាបចិត្តខ្លួនឯងឲ្យកន្តុកកតីវាជារឿងមួយទៀតអឧទាហរណ៍ថាសង្ខារធោទាំងឡាយមិនទៀងពាក្យហ្នឹងពីណាក៏ចេះនិយាយប៉ុន្តែបញ្ញាដែលព្រមថាវាមិនទៀងហ្នឹងយ៉ាងម៉េចនោះវាជាការត្រូវវឹកហាត់ត្រូវការបណ្ដោះបញ្ញាហ្នឹងនាងបដាចាអីចឹងដែរដល់តែពេលព្រះអង្គពយលយល់ទៅនាងនឹងคลายទៅជាអ្នករឹងមាំស្រីស្រីក្នុងនគរនឹងពេលតែមានទុកមានអីទៅសួរនាងហ្នឹងពីព្រោះជាគិតថានាងវិនិច្ឆ័យអស់លិញកូនប្តីឪពុកម្តាយហើយមិនមែននាងនឹងនៅរស់កើតពួកអ្នកខ្លះវិនិច្ឆ័យតែតិចតួចស្លាប់ខ្លួនបាត់ហើយនាងនឹងរហូតកើតទុកដល់ឈួតទៅទៀតមិនខ្លាคลายទៅជាមនុស្សរឹងមាំអញ្ចឹងបានយើងឃើញថាសេចក្តីទុកពិតប្រកបមិនមែនកូនស្លាប់មែនប្តីស្លាប់មិនមែនអ្នកណាស្លាប់ពីព្រោះរបស់ហ្នឹងកើតសម្រាប់ស្លាប់ដែរទុកពិតប្រកបអាស្រ័យលើការគិតរបស់យើងអាស្រ័យលើការចងរបស់យើងអាស្រ័យលើការចងរបស់ចិត្តរបស់យើងជាប់កាន់តែខ្លាំងទុកកាន់តែខ្លាំងរបស់អីក៏ដោយជាប់កាន់តែខ្លាំងទុកកាន់តែខ្លាំងដូចមកលើកឧទាហរណ៍ចឹងថាប្តីប្រពន្ធមនុស្សអត់ស្គាល់គ្នាសោះមែនទេភាកច្រើនណា
ណាស់ស្គាល់គ្នាជួបគ្នាពី3ខែកាហើយជាប់ត្មងជាប់ស្អិតតៈលោតមួយស្លាប់មួយអីយំនោះយំមែនទេមែនទេអាលើលើកឧទាហរណ៍មួយទៀតប្តីប្រពន្ធដដែលស្រឡាញ់គ្នាលោកលឿនប្រាប់ថ្ងៃក្រោយប្តីមានពួនចុងហើយក៏លេងគ្នាទៅហើយដល់លេងគ្នាទៅគាត់ស្លាប់យំទៀតអត់ទេអញ្ចឹងមិនមែនបញ្ហាគាត់ស្លាប់ទេតើយើងជាប់ប៉ុណ្ណាជាប់ខ្លាំងទុកខ្លាំងជាប់មធ្យមទុកមធ្យមអត់ជាប់អត់ទុកពេលតិចថាអញ្ចឹងទៅមិនមែនថ្មឲ្យឈប់អវល់មួយគ្នាទេណាមិនមែនទេគ្រាន់តែឲ្យឃើញថាសភាពពិតធម្មតាធម្មជាតិក្នុងលោកទាំងអស់គឺធម្មតាយើងទេដែលយើងគិតថាមិនធម្មតាស្អីក៏ដោយឲ្យតែយើងគិតថាមិនធម្មតាចិត្តយើងប្រែប្រួលភ្លាមបើយើងយល់ថាជារបស់ធម្មតាវានឹងលែងប្រែប្រួលហើយដូច្នេះបញ្ញាដែលឃើញធោះឃើញល្មិចថាយ៉ាងកញ្ជិះសមុទយធម្មហ្នឹងសពន្ធទាំងនរោធម្មន្តិធម្មជាតិណាតកើតមកឲ្យធម្មតាវាលុតទៅវិញវាបាត់ទៅវិញជាធម្មធម្មតានៅក្នុងរឿងទាំងឡាយបេះដូងអ្នកឃើញធោះដែលបញ្ញាកើតឡើងហ្នឹងគឺឃើញធម្មតានៅក្នុងរឿងទាំងឡាយ